ំដានប្រាបង្កវិដោយគិតាយ៉ាងនេះឯងប្រាពុនត្រង់អនុគលប្រំតទូលនឹងសំដែងដោយតនគុណការណាចាប់ដើមពីនោះឯងត្រង់សំដែងធម៌ទេសនាធ្វើពុទ្ធហរន្តយាសេសំប្រាំពុំតៃពុំបន្ទូប្រយោជន៍អង្វែងឆ្នាំសំរាយពុញ្ញាកាដល់សពសត្វតាំងពំត្រៃហេតុនោះអីឡោនេះយើងខ្ញុំនេះសាទរក្រៃបាពុទ្ធសូមនិមន្តប្រទេសនាអនុគ្រោះពួកបរិស័ទដែលចប់កើតដោយមទីនេះសូមជញ្ញនមតនីសូមជញ្ញនមតនីសូមជញ្ញនមតនីប្រធមមកទស្សនាទេសនាលោកអើយទីណមោទស្សៈភិក្ខុវេតោរហតោសម្មាសម្ពុទ្ធសាអ្នកមោទស្សៈភិក្ខុវេតោរហតោសម្មាសម្ពុទ្ធសាអ្នកមោទស្សៈភិក្ខុវេតោរហតោសម្មាសម្ពុទ្ធសាអ្ន
ខ្ញុំព្រះករុណាអាត្មាភាពសូមនមស្ការចំពោះគុណព្រះរតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពតតនន្តរង្គធម្មង្ទេសិសាមិបន្ទាប់ពីការនមស្ការដោយសង្ខេបនេះទៅខ្ញុំព្រះករុណាអាត្មាភាពសូមលើកយកព្រះធម៌មកសំដែងចែកជូនដល់ប្រគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទជាទីស្ដាប់សម្រាប់ទៅតាមការគួរនៃពិធីបុណ្យនៅក្នុងវត្តសីមាវត្តធម្មរង្សីវត្តកម្ពុជាក្រោមនៅបណ្ណសាសនៃរដ្ឋវេសញ្ញាសហរដ្ឋអាមេរិកនេះថ្ងៃនេះជាថ្ងៃអាទិត្យ300ខែស្រាបឆ្នាំកុលឯកសកពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី18ខែសីហាគ្រិស្តសករាជ2019ជាថ្ងៃមួយដ៏មានអ្នកខត្តរិទ្ធជាថ្ងៃបុណ្យដែលញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តធម្មរង្សីវត្តកម្ពុជាក្រោមមានសទ្ធាជ្រះថ្លាជាឯកឆន្ទដើម្បីពុទ្ធដើមធ្វើបុណ្យនៅក្នុងឱកាសនេះដែលមានញោមស្រីឌួងសរនញោមប្រុសយមហននិងញោមស្រីហងម៉ាលីជាម្ចាស់ដើមទៀនប្រធានដើមបុណ្យបានរៀបចំបុណ្យនេះអស់ជាច្រើនខែហើយញាតិញោមផ្សេងផ្សេងទៀតបានអញ្ជើញមកចូលរួមពិធីបុណ្យនេះចាប់តាំងពីថ្ងៃម្សិលមិញបុណ្យនេះតែញាតិញោមម្ចាស់ដើមទៀនប្រធានដើមបុណ្យឲ្យឈ្មោះថាបុណ្យគួរកំណើតបុណ្យតកេណានុតទានបុណ្យបច្ច័យ4ញោមណាចឹងបុណ្យ3ចឹងមកដល់ញោមបាទចឹងបុណ្យមាន3ហើយញោមម្ចាស់ដើមទានប្រធានដើមបុណ្យមានសទ្ធាជ្រះថ្លាចំណាយពេលវេលាធនធានរួមសហការជាមួយនឹងពុទ្ធបរិស័ទជាមិត្តជិតឆ្ងាយព្រមទាំងប្រសង់គណៈកម្មការវត្តគឺចង់ធ្វើបុណ្យនៅក្នុងរយៈពេលមួយយប់ពីថ្ងៃនេះគឺបុណ្យ3ហើយញាតិញោមពុទ្ធបរិស័ទបានយល់នៅបុណ្យនេះហើយតែនៅឡើយសេចក្តីទស្សនានៅក្នុងព្រះពុទ្ធសាសនាយ៉ាងណាយ៉ាងណាគឺចង់និមន្តព្រះសង្ឃសំដែងនៅព្រះធម៌ទេសនាខ្ញុំប្រកាសករណាអាត្មាភាពនៅក្នុងឱកាសនេះក៏មានព្រះរយៈទូនិតិជាអ្នកសំដែងនៅព្រះធម៌ទេសនាតាមសទ្ធាជ្រះថ្លារបស់ញោមឌួងសរនបាននិមន្តមកអំពីវត្តជុតនារាមនៅក្រុងញូវយ៉កជាមួយនឹងព្រះអង្គធម្មវុធឿននិមន្តមកអំពីវត្តសាមគ្គីធម្មការាមក្រុងប្រព្លីននិមន្តមកតាំងពីម្សិលមិញស្នាក់នៅវត្តនេះ
បានសឹងយល់មិញចឹងសុំប្រគេនពរនិងចម្រើនពរសុំអនុមោទនាភេកអចំពោះបុណ្យកុសលញាតិញោមពុទ្ធបរិស័ទនៅក្នុងថ្ងៃម្សិលមិញនិងថ្ងៃនេះចឹងខ្ញុំប្រកាសណាស្មារតីសុំលើកយកអត្ថន័យខ្លឹមសារនៃបុណ្យទាំង3សង្ខេបសង្ខេបដើម្បីចែកជូនជាក្តីរំលឹកទៅដល់សតិបញ្ញារបស់ព្រះគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទដែលជាអ្នកម្ចាស់ដើមទានប្រធានដើមបុណ្យញោមដួងសរណជាម្ចាស់ដើមទានប្រធានដើមបុណ្យមួយដែលគាត់មានប្រាថ្នាចង់ធ្វើបុណ្យគួបកំណើតតែតាមពិតហ្នឹងថ្ងៃដែលត្រូវនៅថ្ងៃខួបកំណើតរបស់គាត់កន្លងផុតទៅហើយចុះញោមតែនៅឡើយចិត្តរបស់ញោមមិនទាន់កន្លងផុតគឺនៅតែចាំជាប់ថាចង់ធ្វើថ្ងៃនោះចង់រំលឹកថ្ងៃនោះទោះបីផុតយ៉ាងណាក៏នៅតែចង់រំលឹកនៅតែចង់ធ្វើនៅតែចង់និយាយនៅតែចង់គិតដល់អញ្ចឹងហេតុអីក៏បានគូកំណើតនឹងមានអត្ថន័យខ្លឹមសារខ្លាំងម្ល៉េះផុតថ្ងៃទៅហើយញោមនៅតែមិនព្រមចង់ផុតចង់តែរំលឹកហើយមិនរំលឹកតែម្នាក់ឯងចង់ឲ្យអ្នកដតីនឹងរំលឹកផងដែរអញ្ចឹងការធ្វើបានគូកំណើតរបស់ញាតិញោមពុទ្ធបរិស័ទដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមិនសូវមានប្រជាប្រិយភាពច្រើនតែមានប្រជាប្រិយភាពទៅតាមសាសនាគ្រិស្តសាសនាយល់មកគឺគ្រិស្តសាសនាកូនចៅប្រុសស្រីពេលដល់ថ្ងៃគូកំណើតម្ដងម្ដងនៅខាងនេះត្រូវតែមានរបស់នេះរបស់នោះឲ្យជារង្វាន់ដើម្បីលើកទឹកចិត្តដើម្បីតម្លៃនៅសេចក្តីស្រឡាញ់រាប់អានរវាងកូនចៅបងប្អូនផ្សេងផ្សេងបន្តតាមគ្រឹះសាសនានឹងយើងបានឲ្យនៅរង្វាន់ហើយយើងបាននិយាយពាក្យសម្ដីខ្លះខ្លះដូចជា Happy Birthday ជាដើមណាយំមកអូ Happy Birthday ពីវិមាត់ពីវិដងឡងវាហូរវិជាវទៅក៏ទទួលយល់ព្រមថាថ្ងៃហ្នឹងថ្ងៃបុណ្យកំណើតហើយក៏សប្បាយរួមគ្នាមានការរំជ្រៀងពិសាភោជនាហើយផ្សេងផ្សេងអញ្ចឹងទៅក៏រីឯញោមដួងសរន្ធមិនធ្វើដូច្នោះទេគឺគាត់បាននិមន្តព្រះសង្ឃវត្តធម្មរង្សីជាញាតិមិត្តចិត្តងាយវត្តធម្មរង្សីយកខ្លះមកអំពីរត់ផ្សេងផងក៏មានណាញោមណាអញ្ជើញព្រះសង្ឃពីរអង្គមកអំពីរដ្ឋញូវយ៉កដើម្បីធ្វើពិធីបុណ្យគួបកំណើតដែលតាមអត្ថន័យខ្លឹមសារនៃព្រះពុទ្ធសាសនាអញ្ចឹងព្រះពុទ្ធសាសនារបស់យើងមានបុណ្យទេយោបុណ្យគួបកំណើតបុណ្យនៅក្នុងព្រះពុទ្ធសាសនារបស់យើងបុណ្យគួបកំណើតគឺយើងបានរៀបចំធ្វើបុណ្យគួបកំណើតរំលឹកតដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់បរិនិព្វានយល់មកនឹងយើងអាចចាត់ទុកថាជាបុណ្យគួបកំណើតដែរថ្ងៃបុណ្យពិសាខបូជាយល់មក
បណ្ដឹងសាបូជាជាថ្ងៃទី1ដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រសូតទ្រង់ត្រាស់ដឹងទ្រង់បរិនិព្វានគឺថ្ងៃទី1គឺថ្ងៃ15កើតខែពិសាអញ្ចឹងថ្ងៃនេះសំខាន់ណាស់យើងជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមិនអាចបំភ្លេចបានទេហើយជាបុណ្យថ្នាក់ជាតិនិងអន្តរជាតិហើយរហូតដល់សប្តាហ៍ថ្ងៃអង្គការសហប្រជាជាតិក៏បានទទួលស្គាល់ថ្ងៃបុណ្យពិសាខបូជាគឺជាថ្ងៃបុណ្យសាសនាព្រះពុទ្ធមួយដ៏ចំណាស់ជាងគេនៅក្នុងពិភពលោកណាញោមណាអញ្ចឹងញោមក្នុងសរន្ធក៏មិនបំភ្លេចដែរជាថ្ងៃនោះសំខាន់ណាស់នៅក្នុងជីវិតរបស់គាត់កន្លងទៅថ្ងៃណាថ្ងៃនោះមិនបានធ្វើក៏នៅតែធ្វើថ្ងៃក្រោយទៀតបានពីព្រោះអីពីព្រោះចិត្តនឹងមិនទាន់កន្លងផុតទៅហើយតែចិត្តមិនទាន់កន្លងផុតទៅអ្វីក៏មិនទាន់កន្លងផុតដែរញោមណាចិត្តនឹងធំជាងអ្វីអ្វីទាំងអស់ក៏មនោពុពាំងកមាធម្មាមនោសេដ្ឋាមនោមយាមនាសាជេបតុទ្ធេញៈភាលតិវាក្រោតិវាតតំណំទុក្ខមលវិតិអ្វីគ្រប់យ៉ាងទាំងអស់ធំនៅលើចិត្តអ្វីគ្រប់យ៉ាងទាំងអស់សម្រេចអំពីចិត្តហើយចិត្តនឹងប្រសើរទាំងអស់ហើយបើចិត្តនឹងល្អអ្វីអ្វីក៏មិនល្អហើយបើចិត្តមិនល្អអ្វីអ្វីក៏មិនល្អព្រោះអីពីព្រោះចិត្តហ្នឹងស្ថិតនៅលើនៃវាចារបស់យើងស្ថិតនៅលើកាយរបស់យើងអញ្ចឹងវាចារបស់យើងកាយរបស់យើងត្រូវស្ដាប់ចិត្តរបស់យើងអញ្ចឹងបើចិត្តរបស់យើងយ៉ាងណាកាយវាចាហ្នឹងក៏ទៅតាមចិត្តហ្នឹងចឹងហើយញាតិញោមពុទ្ធបរិស័ទដែលកំពុងធ្វើបុណ្យនៅក្នុងឱកាសនេះគឺថាចិត្តរបស់ញោមនៅជាប់មាំនៅក្នុងបុណ្យដែលញោមបានចង់ធ្វើរាប់ខែណាស់មកហើយតើបុណ្យគួរកំណត់នឹងមានន័យខ្លឹមសារយ៉ាងណាញោមហ៎ពេលដែលយើងធ្វើបុណ្យកំណត់ម្ដងម្ដងនឹងយើងគិតដល់ថ្ងៃដែលយើងកើតញោមហ៎កំណត់នឹងជានាមមានន័យថាការកើតហើយកើតនឹងកើតយ៉ាងម៉េចគឺកើតពីឪពុកកើតពីម្ដាយមានឪពុកមានម្ដាយបានយើងកើតបើអត់មានឪពុកម្ដាយយើងមិនអាចកើតបានទេគឺមានតែឪពុកមានតែម្ដាយហើយបើឪពុកម្ដាយនឹងមិនចេះស្រឡាញ់គ្នាក៏យើងមិនអាចកើតបានហើយស្រឡាញ់គ្នារួចហើយបើមិនចេះថែរក្សាកូននឹងទៀតក៏យើងមិនអាចកើតបានញោមហើយដើម្បីថែរក្សាហ្នឹងគឺពិបាកណាញោមណាការកើតធ្វើអ្វីមួយឲ្យកើតវាស្រួលតែការថែរក្សាមហាពិបាកណាញោមណាអ្វីក៏ដោយមនុស្សក៏ពិបាកវត្ថុផ្សេងផ្សេងក៏ពិបាកដែរអញ្ចឹងត្រូវមានអីដើម្បីជំនះនៅការពិបាកហ្នឹងត្រូវមានធម៌ញោមណាត្រូវមានធម៌ហើយធម៌ហ្នឹងធម៌អីធម៌របស់មាតាបិតានោះមាតាបិតាមានធម៌អីបើមាតាបិតាអត់មានធម៌ទេកូនមិនកើតហើយបើកូននឹងកើតមកក៏មិនរស់ហើយបើសិននេះរស់ក៏ពិបាកហើយញោមណាហើយកូននឹងក៏ត្រូវមានធម៌ខ្លួនឯងដែរធម៌បច្ចុប្បន្នធម៌ពីអតីតកាលដែលខ្លួនឯងបានសាងកុសលមកបញ្ញកម្មបាបកម្មបុណ្យកុសលខ្លួនឯងបានសាងកុសលត្រូវបងពាក់មកជាមួយនឹងបងខ្លួនឯងដែរញោមណាអញ្ចឹង
កូនក៏ល្អឪពុកម្ដាយក៏ល្អកូនក៏មានធម៌ឪពុកម្ដាយក៏មានធម៌រួមជាមួយនឹងសង្គមក៏ល្អដែរបានយើងនោះនៅនឹងបានសុខបានចម្រើនធ្វើអ្វីៗទៅតាមសេចក្តីប្រាថ្នាយើងបានណាយំអញ្ចឹងវាផ្សំគ្នាទាំងអស់ជាបញ្ច័យតាក់តែងនៅក្នុងអតីតកាលនៅក្នុងបច្ចុប្បន្នកាលនិងអនាគតកាលបញ្ច័យនឹងតាក់តែងរួមគ្នាមកបានយើងបានសម្រេចជោគជ័យបានចង់បានចម្រើនដោយអ្វីដែលយើងចង់បានចង់ប្រាថ្នាហ្នឹងអញ្ចឹងឪពុកម្ដាយនឹងមានធម៌អីដើម្បីឲ្យកូននឹងកើតដើម្បីឲ្យកូននឹងធំធាត់រស់រៀនមានជីវិតសុខសบายក្នុងក្រុមគ្រួសារទៅណាមកណាមានគេស្រឡាញ់រាប់អានគេឲ្យតម្លៃរស់នៅក្នុងសង្គមបានរហូតដល់សពថ្ងៃហ្នឹងតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាហ្នឹងគឺថាមាតាបិតាហ្នឹងមានធម៌9ញោមហ៎មានធម៌9ធម៌9ហ្នឹងគឺព្រហ្មវិហារធម៌4និងសង្ឃធម៌5ព្រហ្មវិហារធម៌4គឺជាធម៌នាំឲ្យកើតជាព្រហ្មជាទីនៅនៃប្រព្រំអ្នកណាមានធម៌ទាំង4ហ្នឹងនឹងកើតជាប្រព្រំអញ្ចឹងហើយបានជាមេត្តាបិតាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឲ្យឈ្មោះហៅថាព្រះព្រំព្រោះគាត់មានធម៌4គឺព្រំវិហារធម៌ហ្នឹងជាចម្រោករបស់គាត់ផងជាចម្រោករបស់កូនប្រុសកូនស្រីផងអញ្ញោមហ៎ឯងបើអត់មានចម្រោកខ្លួនគាត់នឹងមិនមែនជាចម្រោករបស់កូនប្រុសកូនស្រីអ្វីអ្វីក៏មិនអាចកើតបានអ្វីអ្វីក៏មិនអាចមានបានអ្វីអ្វីក៏មិនអាចសុខទៅមុខនឹងបច្ចុប្បន្ននឹងបានអញ្ចឹងហើយព្រំវិហារធម៌4ហ្នឹងសំខាន់បំផុតណាញោមសំខាន់បំផុតសម្រាប់មនុស្សជាតិហ្មងមិនមែនសម្រាប់តែអ្នកកាន់ពុទ្ធសាសនាគឺសម្រាប់មនុស្សជាតិហ្មងអញ្ចឹងព្រំវិហារធម៌4គឺស្អីខ្លះណាញោមគឺមេត្តាករុណាមុទិតានិងឧបេក្ខាណាញោមមេត្តាប្រាថ្នាស្រឡាញ់មនុស្សគ្រប់គ្នាបានមានការស្រឡាញ់មានស្អីញោមមានអាការអបមកញោមហ៎បានមានការស្រឡាញ់មានអាការអបហើយស្រឡាញ់នាំឲ្យយើងទុកចិត្តគ្នារាប់អានគ្នាធ្វើការជាមួយគ្នាកើតតស៊ូលំបាកវេទនាយ៉ាងណាយ៉ាងណាក៏នៅតែធ្វើការជាមួយគ្នាកើតដែរការងារតូចធំវែងឆ្ងាយរាប់ឆ្នាំរាប់ខែយ៉ាងណាយ៉ាងណាក៏នៅតែធ្វើការជាមួយគ្នាកើតដែរវានាំឲ្យជាប់គ្នាញោមណាដូចជាជាប់ដូចជាឆ្នាំទឹកបន្សាឬក៏អំបិលដើម្បីឲ្យមនុស្សរវាងគ្នានឹងគ្នានឹងផ្សារភ្ជាប់គ្នាទោះបីនៅឆ្ងាយយ៉ាងណាក៏នៅតែជាប់គ្នាដែរញោមឲ្យតែស្រឡាញ់គ្នាហើយបើមិនស្រឡាញ់គ្នាទេនៅចិត្តយ៉ាងណាក៏មិនជាប់គ្នាដែរនៅផ្ទះជាមួយបន្ទប់ជាមួយក្រែជាប់គ្នាក៏មិនអាចជាប់គ្នាបានញោមណាចាំណាញោមបើអញ្ចឹងហើយត្រូវស្រឡាញ់គ្នាញោមណាក៏ត្រូវស្រឡាញ់គ្នាហើយដើម្បីស្រឡាញ់នឹងមិនមែនស្រឡាញ់នឹងចេះតែកើតឡើងទេណាញោមក៏ស្រឡាញ់នឹងតតែចេះដឹងដែរណាញោមបើមិនចេះបើមិនដឹងអត់ចេះស្រឡាញ់គ្នាទេញោម
នឹងចេះឆ្លាញ់គ្នាបងអញ្ចឹងតោះឲ្យយើងរៀនសូត្រចេះដឹងយល់អធិស្ឋានគ្នានោះល្អនោះអាក្រក់ចេះឲ្យសេចក្តីសុខដល់គ្នានឹងគ្នាចេះឲ្យអធិស្ឋានដល់គ្នានឹងគ្នាចេះធ្វើបុណ្យជាមួយគ្នាឯជីដើមនឹងអាហ្នឹងបានមានសេចក្តីស្រឡាញ់នឹងកើតណាយោមណាឯជួនកាលយើងធ្វើល្អជាមួយគ្នានឹងគ្នាយើងចង់បានអ្វីពីគ្នាទៅវិញទៅមកបន្តែអាហ្នឹងគាត់តែជាផ្នែកមួយប៉ុន្តែផ្នែកមួយទៀតដែលយើងធ្វើអំពើល្អដល់គ្នានឹងគ្នាមិនចង់បានអ្វីសោះណាយោចង់បានតែអំពើល្អសម្រាប់ខ្លួនឯងណាអាហ្នឹងបានមានន័យដល់ធំបំផុតខ្លាំងបំផុតដែលធ្វើឲ្យសេចក្តីស្រឡាញ់នឹងកាន់តែខ្លាំងឯងមិនអោយអីក៏ដោយយើងស្រឡាញ់តែឯងដូចជាឪពុកម្ដាយស្រឡាញ់កូនយើងកូនអោយអីក៏ដោយបើនៅតែស្រឡាញ់កូនតែអាសាកូនទោះចិត្តទោះឆ្ងាយទោះធំទោះមានបនស័កមានបានយ៉ាងណាក៏ដោយនៅតែស្រឡាញ់កូនណាញោមហ៎ក៏ចាំបានអីពីកូនទី2គឺករុណាញោមហ៎ករុណាគឺអាណិតញោមអាណិតហ្មងក៏អាណិតហ្មងបើថាមនុស្សនឹងចេះដឹងអីយ៉ាងណាយ៉ាងណាធ្វើការកើតចំណាប់ពូកែយ៉ាងណាយ៉ាងណានៅតែអាណិតគឺថាអាណិតណាមកតែឃើញហាត់ហ្នឹងបើធ្វើការបើជួយការមិនចង់ឲ្យធ្វើទេចង់ធ្វើជំនួសវិញតែយកអាណិតណាហើយអ្នកណាមួយដែលរងការឈឺចាប់ទទួលរងគ្រោះអីយ៉ាងណាយ៉ាងណាគឺអាណិតប្រដៃដុតជើងលះបង់ពេលវេលាលះបង់ទ្រព្យធនធានរឿងអីផ្សេងផ្សេងសម្រាប់តបខ្លួនគឺលះបង់ដើម្បីជួយអ្នកហ្នឹងខ្លួនហ្នឹងរងគ្រោះរងទុក្ខវេទនាណាយកដូចជានៅស្រុកខ្មែរជាដើមនៅស្រុកអាមេរិកដូចជាធូរធារដូចជាមានបានដូចជាមិនពិបាកអីទេគឺស្រុកខ្មែរពិបាកវេទនាចង់ទៅជួយណាយកណាអាណិតណាយកករណាហើយអ្នកនោះមិនអាចឲ្យយើងបានណាណាយកមកមិនអាចឲ្យយើងបានឲ្យយើងចង់តែជួយព្រោះអាណិតណាយកអាណិតហ្នឹងគឺករណាយល់មកយើងជួយព្រោះសារយើងដោយអាណិតជួយដល់ពាក្យសម្ដីព្រោះអានហើយលើកចិត្តលើកទឹកចិត្តលើកឲ្យធ្វើនៅអំពើល្អឲ្យផ្សេងផ្សេងណាក៏អាណិតដែរញោមជួយរបស់ផ្សេងផ្សេងឬក៏ពង្រៀននៅចំណេះដឹងផ្សេងផ្សេងវាជួយតាមលទ្ធភាពដែលយើងអាចជួយទៅបានដោយសារការអាណិតឲ្យនៅនឹងរួចផុតអំពីទុកញោមនេះអាណិតចឹងហើយចុះបើយើងអត់ចេះអាណិតគ្នាគិតយ៉ាងណាវិញញោមយើងអត់ចេះអាណិតគ្នាមានថាម៉េចមានថាចំណែនជានេះស្អប់ណាយោមធ្វើបាបគ្នាទៅវិញទៅមកណាយោមអត់បានសេចក្តីសុខទាំងយើងទាំងគេទាំងសង្គមទាំងប្រទេសជាតិអញ្ចឹងយោមតែយើងត្រូវមានករុណាការអាណិតអាសូរដល់គ្នានឹងគ្នាទី3គឺមុទិតាយោមហ៎ក៏មុទិតាគឺទោទួនយោមក៏ទោទួនសំដៅលើចិត្តរបស់យើងចិត្តរបស់យើងមិនរឹងទេក៏ទោទួនហ្មងឃើញគេនឹងទោទួនចង់រាប់ចង់អានក្រៅសំពះលូនលើកដៃគោរពបូជាហើយធ្វើអំពើល្អដល់អ្នកដទៃហើយឃើញគេសុខក៏ទូទួនសុខជាមួយគេទៅឃើញគេទុកក៏ទូទួនទុកជាមួយគេទៅរួមសុខរួមទុកជាមួយគ្នាណាញោមណាទូទួនអញ្ចឹងអាចំពោះកូនខ្លួនឯងក៏អញ្ចឹងគ្រួសារខ្លួនឯងក៏អញ្ចឹងសង្គមជាតិប្រទេសជាតិវត្តអារាមសមាគមអង្គការដែលខ្លួនឯងនៅធ្វើការជាមួយឬក៏មិនជាមួយក៏មានចិត្តទូទួនអញ្ចឹងអញ្ញោមណាចិត្តយើងទូទួនអញ្ចឹងនាំឲ្យវិចាររបស់យើងក៏ទូទួននាំឲ្យកាយរបស់យើងក៏ទូទួននាំឲ្យធ្វើនៅអំពើល្អផ្សេងៗដែលយើងអាចធ្វើទៅបានទូទួនតែអញ្ចឹងណាញោម
ហើយបើយើងអត់មានការទូទួនអញ្ចឹងគឺងើបស្កអន់ដាក់ក្របញោមណាគឺងើបគឺវាស្កវាអត់មានក្របណាស្រូវកាលណាបងងើបក៏មានក្របទេមានតែសង្កៃណាញោមណាគឺមានតែអង្កាមអញ្ចឹងកាលណាក៏មិនចង់បានណាមានតែភ្លើងគេចង់បានណាញោមណាអញ្ចឹងយើងត្រូវទូទួនចិត្តរបស់យើងដើម្បីឲ្យកាយដើម្បីឲ្យវិចាររបស់យើងទូទួនលំអោនធ្វើនៅអំពើល្អសម្រាប់សេចក្តីសុខខ្លួនយើងផងនិងសង្គមជាតិរបស់យើងនឹងផងហើយយើងមកមុទិតាហើយទី4គឺឧបេក្ខាឧបេក្ខានឹងចិត្តនៅជាកណ្ដាលយោចិត្តនៅជាកណ្ដាលមិនស្អប់មិនស្រឡាញ់នៅជាកណ្ដាលពងើយកតោយណាគេរស់បានសុខស្រួលយ៉ាងណាហើយយើងនៅជាធម្មតាយ៉ាងទៅហើយញោមមកពងើយកតោផ្ដល់សិទ្ធិសេរីភាពឲ្យអ្នកដទៃសម្រាប់ចិត្តធ្វើការដោយខ្លួនឯងពេញលេញគេរស់បានដោយខ្លួនគេហើយមិនជ្រៀតជ្រែកគេយ៉ាងណាយ៉ាងណាគឺថានៅជាឧបេក្ខាហើយញោមមកនៅជាកណ្ដាលកណ្ដាលចិត្តយើងនៅជាកណ្ដាលនាំឲ្យវិចារនាំឲ្យកាយរបស់យើងនៅជាកណ្ដាលហើយនាំឲ្យអ្នកដតៃនឹងមិនមានអតិធួលក្រោមយើងគឺថាគេអាចសម្រេចចិត្តដល់ខ្លួនគេបានទាំងស្រុងគេធ្វើអ្វីបានប្រកបដោយសិទ្ធិសេរីភាពត្រឹមត្រូវរបស់គេហើយញោមហើយយើងទាំងអស់គ្នាណាញោមត្រូវការសិទ្ធិសេរីភាពបើអត់មានសិទ្ធិសេរីភាពអ្នកដតៃជាតិចែកអោយធ្វើចែកអោយធ្វើចុះណាញោមក៏មិនសូវស្រួលដែរញោមហ៎អូយើងត្រូវឲ្យសិទ្ធិសេរីភាពដល់គេដែរយើងឆ្លាញ់គេខ្លាំងពេកជួនកាលឆ្លាញ់គេខ្លាំងពេកជ្រៀតជ្រែកគេខ្លាំងពេកណាញោមតាមគាត់មកធ្វើចេះអត់ធ្វើចុះទៅតាមតែឯងនឹងក៏រឿងរ៉ាវដែរអញ្ចឹងយើងពេកខ្លះយើងឆ្លាញ់មែនក៏ប៉ុន្តែត្រូវមានឧបេក្ខាដែរណាញោមណៅជាកណ្ដាលខ្លះទៅខាងទីអត់ធ្ងន់ឧបេក្ខាដូចជាផែនដីដែរណាញោមផែនដីទោះបីជាញោមដើរយូរធ្វើកិច្ចការអីអីជីឡានជីម៉ូតូខាងផ្ទះចង់អាពាធំធំកំពុះណាក៏ផែនដីនៅមិនដឹងនៅជំនឿកតាទទួលយកទាំងអស់ហើយជួនកាលយើងត្រូវធ្វើអញ្ចឹងដែរណាញោមណាខ្ញុំចេះតែជំនាញជំនាញឲ្យតែគេស្ដាប់យើងណាញោមណាអូចឹងហើយបានជាព្រំវិហារធម៌នឹងសំខាន់ណាស់ណាញោមណាសំខាន់ណាស់ក៏ទី1មេត្តាទី2ករណាទី3មុទិតាទី4ឧបេក្ខាគឺសំខាន់ណាស់ញោមណាត្រូវមានទាំង4ណាញោមមានតែ1ក៏មិនបានដែរមានតែ2ក៏មិនបានដែរមានតែ3ក៏មិនបានដែរមានទាំង4នឹងទៅមកណាញោមណាមិនបានព្រមវិហារធម៌ទាំង4ហ្នឹងយកទៅដាក់នៅណាក៏មិនបានណាញោមដាក់នៅលំផែនដីឆែកដីដាក់នៅក្នុងទឹករីងទឹកឆែកទឹកអត់ដាក់នៅលើមេឃអត់មានព្រៀងរាំងព្រៀងណាញោមហ៎ក៏ចឹងដាក់នៅណាក៏បានណាដាក់បានតែនៅក្នុងចិត្តរបស់យើងដាក់បានតែនៅក្នុងចិត្តរបស់យើងបើដាក់បាននៅក្នុងចិត្តរបស់យើងវាចាររបស់យើងកាយរបស់យើងជីវិតរបស់យើងក៏ទៅតាមចិត្តរបស់យើងដែរអញ្ចឹងអ្វីដែលនៅក្នុងលោកនឹងក៏ទៅតាមចិត្តរបស់យើងដែរណាញោមហ៎ចិត្តរបស់យើងពោពេញទៅដោយព្រមវិហារធម៌មានន័យថាអ្វីៗក៏ល្អដែរបានសុខបានចម្រើនបានសន្តិភាពពិតប្រាកដដោយអ្វីដែលយើងទាំងអស់គ្នាចង់បានទេញោមនឹងឲ្យបានជាសំខាន់ណាស់ញោមរួមសរុនមិនបំភ្លេចទីកន្លងបានប្រហែលថ្ងៃយោកន្លងបានមួយអាទិត្យនៅតែចាំតែខួបកំណើតនៅសំខាន់ណាស់ត្រូវតែធ្វើមិនអាចបំភ្លេចចោលបានទេ
តាមចឹងចឹងហើយយោងរំលឹកថ្ងៃខួបកំណើតគឺរំលឹកធម៌ហ្នឹងព្រមវិហារធម៌របស់មាតាបិតាហ្នឹងណាញោមណាបើអត់មានព្រមវិហារធម៌ហ្នឹងយើងកើតបានទេយើងមិនអាចសុខចម្រើនបានទេទោះបីយើងឆ្លងកាត់ឧបសគ្គយ៉ាងណាយ៉ាងណាទីបំផុតយើងនៅតែបានសុខចម្រើនបាននៅសហរដ្ឋអាមេរិកប្រទេសមួយដែលជាមហាអំណាចពិភពលោកណាញោមណាមាតាបិតាហ្នឹងមិនមែនមានតែព្រមវិហារធម៌មួយហ្នឹងគឺមានសង្ឃៈធម៌5ទៀតណាញោមណាតាមមកហើយញោមណាតាមខ្លះហើយអញ្ចឹងសង្ឃៈធម៌5ហ្នឹងទុកសិនណាណាញោមណាអត់ទេខកម្មវិធីណាតាមមកហើយញោមណាហើយចាំស្ដាប់លោកផ្សេងចុះតាម YouTube លោកទេសនាច្រើនណាបាទហើយបន់ផ្សេងផ្សេងទៀតនោះក៏មិនបាននិយាយដែរនិយាយបានព្រមវិហារធម៌4ណាញោមណាចឹងហើយសូមខន្តីអភ័យទោសចំពោះញោមទាំងអស់និងព្រះអង្គជាគ្រូចារិកានិងអង្គផ្សេងផ្សេងនិងក្រុមវត្តមាននៅក្នុងទីនេះថានិយាយសង្ខេបសង្ខេបប៉ុន្តែសង្ខេបនឹងអស់កាលម៉ោងហើយនៅមិនទាន់ចប់ទៀតតហ្នឹងបាទណាញោមអស់សាធុចឹងសូមបញ្ចប់ប៉ុណ្ណឹងចប់ព្រមកម្មវិធីដើម្បីកុំឲ្យខូចកម្មវិធីផ្សេងផ្សេងទៀតយើងខ្លាយទៅជាមិនគ្រប់ពេលវេលានឹងកម្មវិធីព្រោះអីនឹងកើតអញ្ចឹងសូមញោមដែលចង់ស្ដាប់ស្ដាប់តាម YouTube លោកផ្សេងផ្សេងទេផ្នែកច្រើនណាញោមសូមអនុមោទនីអរទូចឹងសូមចម្រើនពរព្រះធម៌ទេសនាដែលខ្ញុំប្រកាសណាស្មារតីបានសម្ដែងនៅក្នុងឱកាសនេះក៏សូមសន្មតចប់ដោយសង្ខេបតែមុននឹងបញ្ចប់ក៏សូមប្រមូលនៅបុណ្យកុសលផ្សេងផ្សេងគ្រប់យ៉ាងទាំងអស់បុណ្យកុសលថ្នាក់ទានបុណ្យកុសលថ្នាក់សិលបុណ្យកុសលថ្នាក់ភិវនាមិសទានធម្មទាននៅក្នុងឱកាសនេះក៏សូមផ្សាយអធិជូនទៅដល់បុព្វការីជួនរបស់ញោមទាំងអស់ដែលមានរូបថតនៅក្នុងទីនេះដែលមានឈ្មោះញោមបានហៅច្រើនដងហើយតាំងពីម្សិលមិញនឹងថ្ងៃនេះហើយនឹងញោមផ្សេងផ្សេងទៀតដែលជាបុព្វការីជួនរបស់ញោមទាំងអស់ដែលជាអ្នកចូលបន់ក៏សូមបានបន់បានកសលបានអនិស្សទាននិងធម្មទាននៅក្នុងថ្ងៃនេះហើយបានសុខបានចម្រើនបានរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងទាំងអស់បានកើតនៅក្នុងសុគតិភពកុំបីខាងណោយបានសុខបានចម្រើនហើយនោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតយូរវែងតទៅហើយម្យ៉ាងទៀតសូមប្រកាសណាគុណចាស់គ្រប់ព្រះអង្គនឹងញាតិញោមពុទ្ធបរិស័ទគ្រប់រូបក៏បានប្រកបនូវពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានផងម្ចាស់និងញាតិញោមដល់ថានូវសម្បត្តិមួយណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកុំបីអខានឡើយអយ៉ាងសង្កបេតេនសមតាព្រីវធម៌ទេសនាដែលខ្ញុំប្រកាសណាសម្ដែងនៅក្នុងឱកាសនេះក៏សូមសន្មតបញ្ចប់ដោយសង្ខេបអេវ៉ាងសាធុសាធុសាធុបាទលោកមកដល់33នាទីហើយហើយជាប្រកាសព្រឹកទៅដល់ពីថ្ងៃសូមជាខ្ញុំសូមអនុមោទនាដែលប្រគល់បានតែជាខោទស្សនាហើយចំណាយជាបច្ច័យកម្មវិធីកម្មតម្រង់លោកកាចាតាមលើទៅរួមបណ្ដងហើយទីសូមយើងឧបមាយ៉ាងកាន់ទីម្ដងបាក់ក្រោយទេ